បញ្ជាកូនចៅចោះបង្ក្រាបលបែងជុលមាន់និងអាប៉ោងចាប់បានតែតុកនិងកៅអីមេហៅជូនរង្វាន់ទៀននៅថ្ងៃទី12ខែមករាឆ្នាំ2023លោកវរៈសេនីយ៍ឯកសួនសំអឿនអធិការនគរបាលស្រុកបានផ្ដល់ថវិកាលើកទឹកចិត្ត200,000រៀលក្នុងម្នាក់ដល់មន្ត្រីនគរបាលក្នុងការបង្ក្រាបលបែងជលមាន់កាលពីថ្ងៃទី10ខែមករាឆ្នាំ2023វេលាម៉ោង 13:30 នាទីនៅចំណុចវាស្រែខាងលែងស្ថិតនៅភូមិក្រាំងលាវឃុំចាបស្រុកកំពង់ត្របែកខេត្តព្រៃវែងលោកវរៈសេនីយ៍ឯកសួនសំអឿនបានលើកឡើងថាការលើកទឹកចិត្តដល់មន្ត្រីនគរបាលនៅក្នុងស្រុកកំពង់ត្របែកនេះមិនមែនជាលើកទី1នោះទេហើយលោកនឹងបន្តផ្ដល់ទឹកប្រាក់លើកទឹកចិត្តបន្តទៀតចំពោះមន្ត្រីណាដែលមានស្នាដៃក្នុងការបង្ក្រាបបទល្មើសផ្សេងផ្សេងទៀតនៅក្នុងមូលដ្ឋានស្រុកកំពង់ត្របែកលោកក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងមូលដ្ឋានស្រុកកំពង់ត្របែកទាំងអស់សូមមេត្តារាយការណ៍ទៅសមត្ថកិច្ចភ្លាមៗប្រសិនបើមានបទល្មើសផ្សេងៗកើតឡើងនៅក្នុងមូលដ្ឋានដែលរស់នៅសប្តាហ៍ថ្ងៃតាមរយៈលេខទូរស័ព្ទដែលបានបិទផ្សាយជូនដើម្បីឲ្យសមត្ថកិច្ចយើងចុះទៅដល់គោលដៅទាន់ពេលវេលាផងដែរ